ប្រជាពលរដ្ឋនិងមកក្រុមហ៊ុននេះគឺដើម្បីទាមទារលុយរបស់ពួកគាត់ចំនួន60%គ្រួសារដែលអ្នកទិញដីពីពួកគាត់ប្រមូលទាំងផ្លង់ដីដោយសន្យាថានឹងខែមិថុនាកន្លងទៅនេះប្រគល់លុយគ្រប់ចំនួនប៉ុន្តែរហូតមកដល់ថ្ងៃទី17ខែកក្កដាឆ្នាំ2021នេះហើយពួកគាត់នៅមិនទាន់ទទួលបានលុយគ្រប់ចំនួននៅឡើយទេហើយដូច្នេះទើបពួកគាត់នាំគ្នាមកធ្វើការតវ៉ានៅមុខរោងចក្រនេះដើម្បីស្នើសុំឲ្យមានការដោះស្រាយលោកយាយដឹមសអាយុ73
គេមិនឃើញមានវត្តមានលោកអ៊ីលៀងអេងចុះមកដោះស្រាយជាមួយប្រជាពលរដ្ឋនោះឡើយអ្នកយកព័ត៌មានយើងមិនអាចសុំការពន្យល់បកស្រាយពីលោកអ៊ីលៀងអេងបាននៅឡើយទេមិនមានលេខទូរស័ព្ទសម្រាប់ទំនាក់ទំនងយើងរងចាំស្វាគមន៍ជានិច្ចរាល់ម៉ោងវេលាសម្រាប់ការបកស្រាយណាមួយពីសំណាក់លោកអ៊ីលៀងអេងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារ